ច្រើននេះឡើងប្រទេសមួយដែលគាត់រៀងបាក់ហើយសេដ្ឋកិច្ចគាត់ជាងគាត់មកគាត់ឲ្យបាញ់ពេទ្យផ្សេងមែនទីនេះគឺគាត់យកបណ្ដារបស់គាត់គឺមានពីរចិត្តទៅពីមានបែបជាភួយថៃនេះគឺខាងសម្រាប់ប្រពៃណីថៃមកពីខាងខេត្តឈៀងម៉ៃរបស់ឈៀងម៉ៃនេះម៉ៃគេស្នេហ៍បាក់នេះអឺកណាត់មែនទែនដូចជា6 7ម៉ែត្ររកបានសេរីគេមួយហើយក៏គេមានអាសម្រាប់កណាត់តូចៗសម្រាប់កាត់ជាអាវដូចចឹងដែរបងនេះគេបង្ហាញយើងសម្រាប់កណាត់ដែលយើងអាចចូលមកធ្វើជាកាត់ជាអាវអូមកយ៉ាង ពីនេះមកខ្មែរយើងអាមឈោឈោជីគឺលូញអញ្ចឹងលូញហ្នឹងអឺខ្មែរយើងគឺមានន័យថាពីអឺបចូលបញ្ចូលគ្នាអញ្ចឹងបច្ចេកទេសអារូបខ្លានេះគឺបោះពុំបោះពុំហ្មងមានន័យថាគេមានពុំផ្សេងផ្សេងគ្នាទៅយកមកបោះបំណែកជារូបខ្លាតោះមកអារូបកាញ់កាញ់នេះចងជារូបពណ៌ ពីចំលោកពណ៌ហ្នឹងមានមានច្រើនទៅទៀតបងមានអឺដំណាក់កាលធម្មតាដំណាក់កាលលំបាកលំបាកខ្លាំងអីគឺចំលោកពណ៌នេះបែរជាធម្មតាហ្មងតែពេលនេះលំបាកអញ្ចឹងអាលំបាកយើងចងយកទីកន្លែងអញ្ចឹងចងវាហើយរកបានហើយយើងយកវាជារូបពណ៌ដល់ពេលដល់មកពេលដែលជ្រុះហើយយើងចាប់ដើមស្រាយកាត់ទៅវិញក្នុងលំបាកកណ្ដាលលោកជួយអូឈឺដៃឈឺដៃមែនទេ តូចតូចពេក កណាតូចតូចចងចំណាយពេលយូរហើយវាអត់នេះឯនេះវិញគឺប្រភេទចតបាប់នៅប្រទេសឥណ្ឌាឯខាងនេះវិញគឺហូលឬក៏ចងជាតិនៅឯនៅខាងឥណ្ឌាដែលគេបានបែបជារូបសឹងជាប់លើដំរីអីចឹងទៅកណាអាបើអង្គជននេះគេគេហៅថា Zardozi Zardozi នេះគឺគេអញ្ចឹងដែរបងតែគេបានជាមួយនឹងគេប៉ាត់ទៅជាមួយទៅនឹងប្រភេទរបស់លោហៈដែលមានតម្លៃដូចជាតែខ្លះគេមាននេះគឺដាក់ជាមួយមាសត្បូងអីចឹងទៅបែបចឹងទៅមិនស្អាតបើគេអ្នកធម្មតាគេបានវាគេប៉ាត់ទៅជាមួយនឹងខ្សែសយអឺកញ្ចក់អីចឹងទៅមានកញ្ចក់កញ្ចក់មានកសែងដែលយើងឈ្មោះថាកសែងការការនេះអត់ចឹងអាកសែងការនេះហ្នឹងគឺគេត្បាញបែបពីចរបាប់របស់ចរបាប់ហ្នឹងបែបផុកផុកការការនេះទូទូបើខាងកសែងនេះវិញគឺមានកសែងពីរផ្សេងផ្សេងគ្នាទៅអាអាខាងនេះគឺហូលជាមួយនឹងលបើគ្នាវិញហូលផាមួងអញ្ចឹងមានន័យថាគេត្បាញផាមួងផងហើយអាជីនេះគឺគេត្បាញបែបជាហូលឯខាងនេះកសែងឈ្មោះធម្មតាទេអានេះហូលផាមួងដែរអាចុងខៀវអាពណ៌ខៀវពណ៌សហ្នឹងគឺហូលលបើអញ្ចឹងមានន័យថាគេត្បាញចាក់ទីចំគៀតហើយជាមួយគឺអ្នកដែលគេក៏ជួយអត់ចែកជាអំណោយដល់សាមទីសាមទីក៏ចាប់ដើមយកចង់ដាក់តាំងមានន័យថាឲ្យឲ្យម្ចាស់អំណោយនេះគាត់បានឃើញរបស់គាត់បានដាក់តាំងបានសម្រាប់អ្នកខ្លះក៏មើលទៅថាអានេះអត់សូវស្អាតអត់ស្អាតគឺត្រូវតែតាំងទាំងអស់ដើម្បីឲ្យយើងយល់ឲ្យយល់ថាអូមានកោ